តារាចម្រៀងយឿនសោតអនុសាវរីបានចេញមុខបដិសេធបែបនេះក្រោយពេលដែលនារីពលករកូរ៉េថាខ្លួនជាមនុស្សបោកប្រាស់និងមានប្រពន្ធហើយនៅទៅលួចតាក់ទងនាងទៀនបងប្អូនជាទីគោរពរាប់អានលោកយឿនសោតអនុសាវរីនៅក្នុងពេលថ្មីថ្មីនេះត្រូវបាននារីជាពលករកូរ៉េម្នាក់បានអះអាងថារុកលោកបានបោកប្រាស់ចិត្តនាងនឹងមិនត្រឹមតែប៉ុណ្ណោះបោកប្រាស់ទាំងក្រុមគ្រួសាររបស់នាងថែមទៀតផងនឹងមិនត្រឹមតែប៉ុណ្ណោះនាងបានបញ្ជាក់ថាយឿនសោតអនុសាវរីថែមទាំងបានបង្ខំឲ្យនាងមើលរូបលោកនៅក្នុងបន្ទប់ទឹកថែមទៀតករណីនេះកំពុងតែផ្ទុះកក្រើកក្រោយពេលដែលយឿនសោតអនុសាវរីបានបដិសេធរឿងទាំងអស់នេះហើយបានប្រកាសឲ្យស្រីនាងត្រូវតែលុបរូបថតរបស់លោកបើមិនលុបទេលោកនឹងប្តឹងតាមផ្លូវច្បាប់ហើយមិនត្រឹមតែប៉ុណ្ណោះលោកឲ្យមេធាវីរបស់លោកទៅជួបជាមួយនឹងក្រុមគ្រួសាររបស់ស្រីនាងនឹងមិនត្រឹមតែប៉ុណ្ណោះហើយបើសិនជាមិនអាចជួបបានលោកនឹងប្តឹងទៅកាន់តុលាការដើម្បីឲ្យប៉ូលីសអន្តោប្រវេសន៍ទៅចាប់និងឃាត់ខ្លួនរបស់ស្រីនាងយកមកអនុវត្តទោសទណ្ឌតាមផ្លូវច្បាប់នៅក្នុងស្រុកខ្មែរតែម្ដងនៅក្នុងសកម្មភាពមួយនេះបានបង្កឲ្យមានការផ្ញើផ្អើលនឹងស្ទើរតែនឹកស្មានមិនដល់ក្រោយពេលដែលលោកជឿនសោតអនុសាវរីរុកលោកត្រូវបានបដិសេធជាបន្តបន្ទាប់ប៉ុន្តែខាងស្រីគេថាគេមានភស្តុតាងហើយមានទាំងភស្តុតាងដែលលោកជឿនសោតអនុសាវរីបង្ខំនាងឲ្យមើលលោកមួយទឹកថែមទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរឿងរ៉ាវរបស់លោកយឿនសោតអនុសាវរីមិនមែនចប់ត្រឹមនេះនោះទេនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលលោកយឿនសោតអនុសាវរីបានចេញមកអះអាងថារុកលោកគឺជាជនរងគ្រោះប៉ុន្តែខាងស្រីឯនោះក៏គេថាគេជាជនរងគ្រោះស្របពេលដែលលោកយឿនសោតអនុសាវរីបោកចិត្តនាងបោកទាំងក្រុមគ្រួសារបោកទាំងបងប្អូននិងបោកទាំងអស់គ្នានៅពេលដែលខ្លួនឯងទៅមានទំនាក់ទំនងជាមួយនឹងនាងហើយមិនត្រឹមតែប៉ុណ្ណោះសូមជួបក្រុមគ្រួសារឪពុកម្ដាយនាងដែលធ្វើឲ្យឪពុកម្ដាយនាងខ្មាស់គេពេញភូមិនឹងមិនត្រឹមតែប៉ុណ្ណឹងទេនៅពេលដែលសบายចិត្តរយៈពេលជិត1ឆ្នាំដែលមានទំនាក់ទំនងជាមួយនឹងលោកយឿនសោតអនុសាវរីឥឡូវនេះលោកយឿនសោតអនុសាវរីបានប្រកាសថាលោកនឹងប្តឹងក្រុមគ្រួសាររបស់ស្រីនាងចំណែកស្រីនាងវិញស្នើសុំឲ្យលោកយឿនសោតអនុសាវរីគួរតែទទួលស្គាល់ការពិតហើយនឹងសុំទោសម្ដាយនិងនាងជាសាធារណៈពីព្រោះថាលោកបានបោកចិត្តគាត់នឹងធ្វើឲ្យបងប្អូននិងអ្នកភូមិជាច្រើនបានមើងងាយនិងក៏ដូចជាបន្ទូសរាយចំពោះពួកគេដោយសារតែបញ្ហានៃករណីការនិយាយរបស់គេហ្នឹងធ្វើឲ្យអ្នកភូមិនឹងដំងឡើយមានការកោតសរសើរឥឡូវហ្នឹងម្នាក់ម្នាក់មានការនិយាយផ្សេងផ្សេងគ្នានិងជាពិសេសដែលធ្វើឲ្យឪពុកម្ដាយរបស់អ្នកនាងស្រីនាងពិតជាមានការខកចិត្តយ៉ាងខ្លាំងចំពោះលោកយឿនសោតអនុសាវរីនៅពេលដែលបែកការប្រពន្ធរបស់លោកយឿនសោតអនុសាវរីបានខលទៅកាន់ម្ដាយឪពុករបស់ស្រីនាងថាលោកយឿនសោតអនុសាវរីមានប្រពន្ធមានក្រុមគ្រួសារនិងមានកូនថែមទៀតផងសូមកុំឲ្យកូនចៅរបស់គាត់ទៅពាក់ព័ន្ធជាមួយនឹងប្តីរបស់គាត់នៅក្នុងនោះផងដែរសកម្មភាពមួយនេះធ្វើឲ្យឪពុកម្ដាយស្រីនាងដែលជាស្ត្រីម្នាក់រស់នៅកូរ៉េនោះមានការខកចិត្តយ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះមិនហ៊ានចេញក្រៅមើលមុខគេនោះទេដោយសារតែខ្មាស់គេនឹងដំងឡែកខំតែអថាបានកូនភាសាគឺជាអ្នកចម្រៀងប៉ុន្តែជាចុងក្រោយនេះគឺជារឿងបោកប្រាស់របស់លោកជឿនសោតអនុសាវរីតែប៉ុណ្ណោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like